ពីខ្ញុំចប់ថ្នាក់ទី12វាអាចជាការវងវែងតិចតួចទៅលើការសិក្សាមុខជំនាញមួយចំនួនប៉ុន្តែបន្ទាប់ពីយើងបានសិក្សានៅវិទ្យាស្ថាន CEO បានផ្ដល់ឲ្យខ្ញុំនៅច្រើននៅការបំលាស់ប្រែអត្តចរិតមួយចំនួនការរៀនសូត្រក៏ដូចជាទំនាក់ទំនងជាពិសេសគឺការសេពគប់ជាមួយមិត្តភ័ក្តិក៏ដូចជាមានឱកាសដែលលោកគ្រូឡៅគិហៀងបានអនុញ្ញាតមានន័យថាគាត់ផ្ដល់អ្វីអ្វីជាច្រើនមកឲ្យខ្ញុំដោយរាល់ថ្ងៃគឺខ្ញុំកាន់នៅក្នុងអាជីវកម្មមួយតាក់ទងជាមួយនឹងក្លឹបហាត់ប្រាណហើយសម្រាប់រូបនាងខ្ញុំពិតជាអរគុណមែនតើបើសិនជាខ្ញុំអត់បានចូលរៀននៅវិទ្យាស្ថាន CEO ខ្ញុំក៏អត់បានរៀនសូត្រនៅអ្វីជាច្រើនពីលោកគ្រូអ្នកគ្រូទាំងអស់ដែលគាត់និយាយទៅគាត់កក់ក្ដៅមែនតើក្នុងការផ្ដល់មកឲ្យពួកខ្ញុំហើយអរគុណវត្តមានមិត្តភ័ក្ដិខ្ញុំទាំងអស់គ្នាដែលជួយចំណែកជ្រុំច្រែងពួកខ្ញុំកន្លងមកឲ្យខ្ញុំអភិវឌ្ឍខ្លួនមកដល់សប្ដាហ៍ថ្ងៃអរគុណហើយអរគុណដល់ម៉ាក់ប៉ាខ្ញុំទាំងអស់ដែលគាត់ជួយតែងតែ support ខ្ញុំគ្រប់យ៉ាងបេសកកម្មរបស់វិទ្យាស្ថាន CEO បង្វឹកអ្នកដឹកនាំធុរកិច្ចនិងធនធានមនុស្សកម្ពុជាតាមរបៀបធ្វើការងារជាក់ស្ដែងដើម្បីឲ្យពួកគេមានអត្តចរិតការងារត្រូវជំនាញការងារខ្លាំងពិតប្រាកដនិងជោគជ័យក្នុងអាជីពនិងអាជីវកម្មអស់ពីសក្តានុពលវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានចំណូលខ្ពស់ក្នុងវ័យ30ឆ្នាំ